ចាប់អត់មើលអត់អត់ចាប់ទៅខ្ញុំខ្ញុំណាអង្គុយណាអង្គុយហ្នឹងឯងឡនកណ្ដាលឯងញ៉ាំអាថ្ងៃហ mở tới bẹp clean clang tới chăm mơ YouTube á khênh mêng ruột nô công công ly ma dê ngày tí 2 khai 4 2018 ấy à xin កាប់ជ្រុកគួយអែមឯងមកគួយអែមអែមជួយមកយកទៅញ៉ាំមកគាត់បាទហើយយកជ្រូកយកនៅអូនយកហើយនឹងយកហើយទៅហើយបងយកអឺជ្រូកខ្វៃអឺលេងទឹកជន់កកទៀតដល់កាយយកទុកវិញអូនទុកវិញអត់ញ៉ាំទេទឹកកកខ្លួនឯងឈឺកចាំមើលចាំមើលឲ្យអំពេតចាក់ថ្នាំងាកនឹងចាំមើលHello. Hello. Hello. Hello Mike. What is your name? Mike. What is your name? Mẹ Mai ấy. Your name? Tại sao nhà Mai nhà Mai? Tại sao? My name.